យើងប្រៀបធៀបអាសង់ជាមួយនឹង Winner X ប៉ុន្តែថែមហ្នឹងគឺអត់ត្រូវប្រៀបធៀបគ្នាដោយសារកម្លាំងម៉ាស៊ីនវាអត់ដូចគ្នាទេមួយ125មួយ150ប៉ុន្តែគ្រាន់តែចង់ដឹងថាតើភាពធន់នៃម៉ូតូទាំងពីរហ្នឹងវាដូចគ្នាអត់ព្រោះភាគច្រើនដែលគេគិតថាអាសង់វាធន់ជាងឯងអានេះសម្រាប់ខ្ញុំជិះផ្ទាល់ណានិយាយទៅប្រហាក់ប្រហែលគ្នាទេម៉ាស៊ីនវាភាពធន់គឺប្រហាក់ប្រហែលគ្នាហើយមួយទៀតកត្តាថែទាំតែយើងថែទាំវាដល់ម៉ាស៊ីនវាអត់ងាយខូចអត់ងាយធ្លាក់ហើយអីទេព្រោះពីមុនខ្ញុំជិះអាសង់ដែរ60000គីឡូដូចគ្នាតែម៉ូតូនេះថតនេះវាម៉ូតូក្រោយទិញក្រោយផ្សេងឯងហើយកាលហ្នឹងអាសង់60000គីឡូយើងគិតទៅវាធ្លាក់ហើយបាត់ហ្នឹងប៉ុន្តែអានេះវានៅ X ខ្ញុំទិញមួយទឹកដែរទិញជំនាន់2022មួយទឹកក្រដាសពុនណាហើយឥឡូវមកដល់ថ្ងៃហ្នឹងវា60000ជាងចិត្ត70000គីឡូហើយ65000ជាងហើយប៉ុន្តែសាច់ម៉ាស៊ីនគឺខ្ចីវាអត់ធ្លាក់ហើយវាមានជាបពេញបាតជាបអីហើយខ្ញុំប្រើហ្នឹងភាសាដែលយើងថែទៅលើម៉ាស៊ីនភាសាយើងដូរពេញបាតយើងគូសំដែរចាក់ម៉ូទ័រ7100មួយទៀតត្រឡប់ដែលគ្នាយើងពេលព្រឹកគឺយើងបានបច្ឆេះវាចោលយ៉ាងហោចណាស់ក៏បាន30វិនាទីមុនជិះអាហ្នឹងបើបានធ្វើអញ្ចឹងវាជិះយូរទៅធ្វើម៉ាស៊ីនយើងឆាប់ធ្លាក់ដូចគ្នាណាសម្រាប់បងបងដៃថ្មីអត់សូវដឹងអាចមើលវីដេអូហ្នឹងហើយឆ្ងល់ហើយអាចសួរនៅខាងក្រោមវីដេអូហ្នឹងបានចឹងខ្ញុំមានពេលខ្ញុំចាប់ដើម reply comment ខាងក្រោមឲ្យ។